ចិនចាងបាទប៉ះអ៊ីរ៉ង់នេះចិនចាងមួយរយៈចុងក្រោយនេះធ្វើអត់សូវបានល្អទេបងប្អូនបាទឥឡូវប៉ះអ៊ីរ៉ង់បើកគូបើកឆាដល់ដងថ្ងៃនេះនៅសង្វៀនបាយគាត់ស្ទឹងមានជ័យនោះគឺគូអន្តរជាតិទាំង5គូតែម្ដងចិនចិនចាងបើកឆាអ៊ីរ៉ង់នេះជាកីឡាករល្អមួយរូបដែរបងប្អូនយើង ស្អីគ្រូដល់គ្រូដល់អ៊ីរ៉ង់នេះការពួតពេញរបស់គាត់យ៉ាងណាយ៉ាងណីគឺអ្នកទាំងពីរលេងបាទបីទឹកទេហើយនេះវត្តមានគួតច្រើនណាស់មានខំនិករាជមានសនរាគិនមានទីម៉ាមានបូរ៉ាបាទ5គូប៉ែរងច្រើនបងបាទប៉ះវៀតណាមមួយបាទសុរាគឹមប៉ះវៀតណាមដោយគឺសម្បត្តិហើយយើងจะមើលការប្រកួតពេញរបស់អ្នកទាំងពីរហើយមើលទៅតៃគ្រូរបស់ចិនចាងដូចជាទើបតែគេហៅថាស្ថាបនាមកថ្មីថ្មីទេបាទមើលទៅនេះបាទព្រោះមួយរយៈនេះអត់សូវធ្វើបានល្អទេបងការប្រកួតពី3ដងហើយបាទរិញយល់លើក5ស្លាកទឹកទី1បាទរិញយល់ស្អាត រងតែអធិដ្ឋានប្រាប់ថាទៅដល់ពេលរបស់គេហ្នឹងសូមឲ្យឈ្នះហើយអ្នកអធិដ្ឋាននេះកីឡាករល្អមួយរូបដែរបាទថែមធនយន្តៈធនសុភ័ក្រតែបណ្ណាបាទបាត់ឡើយយត្រាចាញ់ឡើយយត្រារងនេះឲ្យទឹកណាអ្នកប្រកួតនេះអត់ដឹងទេអ្នកប្រកួតនេះគឺ ត្រៀមត្រៀម គុនខ្មែរយើងតិចទេ ត្រៀមត្រៀមត្រៀមប្រព្រាប្រគុណគូក្រុមលោកខ្មែរគូទី1គឺជាគូអន្តរជាតិមិត្តភាពរវាងកម្ពុជាអ៊ីរ៉ង់ទឹកទី1 ចាប់ផ្ដើមហើយទស្សនិកជនបានទាំងនៃការធ្វើគូស្នងខ្មែរយូនីអ៊ីរ៉ង់ទៅដល់ចាប់ជើងដល់ខាងលើអូយ ចាប់មិនទាត់កចិនចាងកៃចិនចាងចូលមកហូរកើបាត់ហើយឆ្លើយស្ទាបបាត់បែកបាត់ហើយ